ធ្លាប់តែដឹងថា mulberry នឹងសម្បូរវីតាមីនប៉ុន្តែឥឡូវឆែកបន្តបន្តទៀតគឺមានប្រូតេអ៊ីនទៀតនិយាយទៅអត្ថប្រយោជន៍អា mulberry ហ្នឹងគឺថាច្រើនមុខមែនតែនសំខាន់ណាស់មានវីតាមីន C និងអង់ទីអុកស៊ីដិនទៀតកាត់បន្ថយស្នាមជើងឈួននិយាយទៅធ្វើឲ្យសម្រស់ក្មេងជាងវ័យតែប៉ុណ្ណេះហ្នឹងគឺថាមួយថ្ងៃបាត់ម៉ាមីគឺនៅលើដើម mulberry ហើយបេះរាល់ថ្ងៃញ៉ាំរាល់ថ្ងៃ mulberry ផ្ទះម៉ាមីញ៉ាំស្និទ្ធដោយសារអីគឺម៉ាមីប្រើជីក៏ធម្មជាតិដែរដូចម៉ាមីធ្លាប់និយាយអញ្ចឹងអាជីទឹកបកាដែលម៉ាមីបកលក់រាល់ថ្ងៃហ្នឹងសល់ទឹកវាយកមកស្រោចគល់មកដល់ពេលអញ្ចឹងទៅបបោផ្លែបានទាំងសត្វផងបានទាំងមនុស្សទៀតអាបប៊ីម៉ូលីហ្នឹងវាចូលចិត្តផ្លែហ្នឹងមែនតែនតែវាចូលចិត្តអាផ្អែមផ្អែមខ្មៅខ្មៅអាពណ៌ក្រហមក្រហមហ្នឹងវារៀងនៅជូរតែម៉ាមីចង់ប្រាប់ទាំងអស់គ្នាថាពួកនេះពួក berry អញ្ចឹងទៅឆែកមើលថាពពួក berry ជួយអីខ្លះគឺល្អមែនតែនអញ្ចឹងម៉ាមីចង់លើកទឹកចិត្តឲ្យទាំងអស់គ្នានៅទេហាដាំម្នាក់មួយដើមពីរដើមទៅបើមានដីស្រួលដាំហើយស្រួលថែមែនតែនដើមនេះបើផ្សាំវាគឺថាឆាប់បានប្រមូលផលលឿនណាស់ផ្លែនោះផ្លែផ្លែឡើងចង់បាក់មែកហើយបេះរាល់ថ្ងៃបើនិយាយពីរសជាតិអីវិញណាអាខ្មៅហ្នឹងគឺថាផ្អែមឆ្ងាញ់ហើយអាខ្មៅផងក្រហមផងជូរអែមហើយបើក្រហមសុទ្ធជូរជ្រលក់អំបិលម្ទេសអូគឺថាឆ្ងាញ់មែនតែនអញ្ចឹងទាំងអស់គ្នាទៅ search មើលថា mulberry មានអត្ថប្រយោជន៍អីខ្លះហើយនាំគ្នាចាប់ផ្ដើមដាំម្នាក់ម្ដើមទៅ។